ចំពោះការយល់ដឹងហើយនឹងនៅកន្លែងការងាររបស់ខ្ញុំមានតការផ្សព្វផ្សាយដើម្បីឲ្យពួកគាត់យល់ដឹងពីសិទ្ធិរបស់គាត់ហើយនៅកន្លែងការងារនោះភាគច្រើនមានបញ្ហាច្រើនអញ្ចឹងហើយបងប្អូនកម្មករខ្លះទី1គាត់អ្នកថ្មីឆ្លាងបដ ாய் គាត់ដែរចូលធ្វើការទេអញ្ចឹងហើយគាត់ចូលមកខាងសហជីពយើងចុះផ្សព្វផ្សាយទៅគាត់ថាបងអត់ស្គាល់អត់ដឹងថាសហជីពនឹងអីគេផងហើយសហជីពនឹងមិនវិញបងពួកខ្ញុំក៏ផ្សព្វផ្សាយប្រាប់គាត់ថាសហជីពទី1រាល់ពេលដែលអូនចូលគឺខាងសហជីពជួយការពារសិទ្ធិរបស់អូនមិនថានៅកន្លែងការងារដូចជាខាងក្រុមហ៊ុនគេគៀបសង្កត់ប្អូនឬមួយក៏មេផ្នែកគាត់ដាក់ទោសអីចឹងណាពួកខ្ញុំនឹងផ្សព្វផ្សាយប្រាប់ពួកគាត់ថារាល់ពេលដែលអូនចូលជាសមាជិកហ្នឹងសហជីពជួយការពារអូនបានច្រើនទាំងនៅកន្លែងការងារគាត់ជួបបញ្ហាគ្រោះថ្នាក់អីហ្នឹងយើងផ្សព្វផ្សាយទាំងកិច្ចគាំពារសង្គមដើម្បីឲ្យគាត់ទៅពេទ្យហ្នឹងគាត់ប្រើប្រាស់បរិសអីចឹងទៅគាត់ទទួលបានអត្ថប្រយោជន៍ហើយគាត់សម្រាប់បានថ្ងៃអីចឹងទៅគាត់ទទួលបានអត្ថប្រយោជន៍ពីបរិសចឹងណាលោកគ្រូរាល់ថ្ងៃនេះពួកខ្ញុំនៅតែចុះផ្សព្វផ្សាយបន្តពីសិទ្ធិការងារនៅកន្លែងការងារចឹងណាប៉ុន្តែពួកខ្ញុំចង់បន្តបន្ថែមទៀតទី1ដើម្បីលើកកម្ពស់នៅសិទ្ធិការងារទី2ចង់ឲ្យពួកគាត់យល់ថាអ្វីដែលហៅថាសហជីពទី3គឺពួកខ្ញុំនៅតែចុះជួយពួកគាត់បន្តដូចជានៅកន្លែងការងាររបស់ខ្ញុំពេលកន្លងមកនេះគឺដូចជាខាងក្រុមហ៊ុនគាត់ផ្អាកការងារកម្មករក្នុងរយៈពេលមួយអាទិត្យចឹងទៅខាងសហជីពពួកខ្ញុំនឹងចុះទៅជួយពួកគាត់ផ្ទាល់មិនថាតែឧបមាថាគាត់ខ្វះខាតនៅស្បៀងអាហារអញ្ចឹងទៅខាងសហជីពខ្ញុំនឹងជួយមួយចំនួនទៅហើយខ្ញុំចង់តែបន្តផ្សព្វផ្សាយប្រាប់ពួកគាត់ថាសហជីពពួកខ្ញុំនឹងនៅតែបន្តឧបត្ថម្ភទៅពួកគាត់មិនថាទាំងផ្នែកច្បាប់ហើយនឹងស្បៀងអាហារទេគឺឲ្យតែគាត់ជូនតំណែងមកខាងសហជីពតាជីពពួកយើងនឹងចុះទៅជួយគាត់គ្រប់ពេលវេលាអញ្ចឹងណាលោកគ្រូ